Hello សួស្តីអ្នកទាំងអស់គ្នាណាដូចវីដេអូមុនមកខ្ញុំបានប្រាប់ថាមាននឹងដែរគឺមេក៏ដល់លើកស៊ីយោលើកអីឡើងអញ្ចឹងណាហើយបន្ទាប់មកទៀតថ្ងៃនេះដែរគឺមេបានឲ្យទម្លាក់ស៊ីយោចុះមកវិញអញ្ចឹងហើយទៅគឺការងារគឺធ្វើបើសិនជាបានពីរដងគឺអត់អស់ចិត្តទេតែថាពីម្សិលមិញគឺ អីចឹង យើងបានទម្លាក់ស៊ីយោនឹងឡើងឲ្យវាមានដោយសារ ដល់ដល់ ចំណតទឹកហូរឲ្យវាធ្លាក់មកវាស្រួលអញ្ចឹងណាហើយបន្ទាប់មកទៀតគឺថ្ងៃហ្នឹងគឺមេក៏ដើរទៅមើលទៅឃើញជាវ គេឲ្យធ្វើអីទៀតណាដឹង ធ្លាក់ ត ចុះ ចុះទៅទាំងអស់គ្នា ហើយគាត់ឲ្យលើកលើកឡើងមកវិញអូការគេហ្នឹងដឹងធ្វើពីរដងពិបាកដែរហើយឥឡូវគឺចាប់ផ្ដើមទៅពីដាក់ស៊ីយោនឹងហើយពីរនាក់ហ្នឹងគឺចាប់ផ្ដើម មានសង្ ចុះ ហាជាងគេ ទៅទៀតហើយគឺចុះទៅ ថតចូលឡាន ក្រោមម្ដងទៀតដើម្បីដើម្បីមេក៏បានបញ្ជាក់ប្រាប់ថានៅមានមួយកន្លែងទៀតគឺឲ្យយើងចុះទៅធ្វើទៅអីចឹងណាតែនៅកំពុងតែរងចាំចរាចរណ៍ចុះមានចុះទៅទៅទៀតចុះទៅទាំងអស់គ្នាដែរហើយចរាចរណ៍ក៏បានមកហើយហើយនេះគឺកន្លែងដែលយើងត្រូវទាញហើយដោយសារតែសយោកន្លែងនេះគឺវាវាអត់ស្មើគ្នាហើយទៅវិញចឹងគឺបងម្នាក់ហ្នឹងក៏បានប្រាប់ថាឲ្យទាញយក X មកទាញសយោហ្នឹងស្មើគ្នាឲ្យត្រង់ឲ្យអីវិញកុំឲ្យកាញ់អីចឹងណាហើយសយោហ្នឹងគឺសយោទឹកផងហើយហ្នឹងគឺសយោខ្យល់ផងដើម្បីគេដាក់នេះគេដាក់ម៉ាស៊ីនខ្យល់ម៉ាស៊ីនខួងហើយហ្នឹងគឺម៉ោងហើយម៉ោង3ម៉ោង4យប់យើងបានចេញពីធ្វើការវិញហើយកន្លែងខ្ញុំគឺធ្វើឲ្យស្មានណាគឺចេញស្មាននឹងឯងដោយសារថាថ្ងៃថ្ងៃហ្នឹងគឺថ្ងៃសៅរ៍ហើយពេលអញ្ចឹងគឺការងារវារៀងអត់សូវមានហើយការងារគឺយើងធ្វើឲ្យស្មានណាចេញស្មានហ្នឹងអញ្ចឹងណាហើយយើងក៏បានរៀបចំចេញមកផ្ទះហើយហើយនេះគឺជា មេឃនេះព្រលឹមឡើងពិបាកមើលដល់អាពូនេះ ច័ន្ទ រត់តែភ្លៀងមេឃ នេះគឺមេឃមានអារម្មណ៍ថាដូចអាប់អួរមែនទែន អ្នកធ្វើ មេឃរក ការក្រៅ ភ្លៀង សង្ស័យហ្នឹងណា រកអីទាំងព្រឹកតែម្ដងហើយនិយាយទៅគឺខ្ញុំភ្លៀងមិនភ្លៀងគឺអត់សំខាន់ទេសំខាន់គឺអ្នកធ្វើការងារនៅខាងក្រៅតែភ្លៀងមកគឺរៀងពិបាកបន្តិចហើយដោយសារថានៅខាងក្រៅហ្នឹងគឺមេឃភ្លៀងគេអត់ឲ្យយើងធ្វើអញ្ចឹងណាហើយទៅពេលអញ្ចឹងទៅវាខាតការងាររបស់យើងហើយបើខ្ញុំវិញគឺអត់អីទេដោយសារតែខ្ញុំចុះទៅខាងក្រោមខាងក្រោមហ្នឹងគឺវាអត់មានទឹកភ្លៀង ម៉ែវិញមើលមេស្រែក យើងមកដល់កន្លែងការដ្ឋានហើយហើយមេរបស់ខ្ញុំគឺបានកោះប្រទេស ស្រែកយកស្រែកយក ហើយហើយពេលកំពុងតែកោះកោះហ្នឹងគឺមានមេធំមួយនៅខាងក្រោយគាត់ហ្នឹងអញ្ចឹងណានៅខាងជាហៀងជាហៀង អង្គកោះស្អីគេចូលនោះ ហើយក៏បានស្រែកកោកាកោកាកោកានិយាយទៅគឺ ការងារខ្ញុំមាននេះ មែនៗហើយការងារខ្ញុំគឺ ជូត ជូតបន្ទប់ជូតអីអីទៅប៉ុណ្្នឹងឯង ត្រៀមខ្លួននៅចិត្តមេធំមកហ្នឹងនឹងងាប់នោះ3 4 5នាក់ហ្នឹង ខ្ញុំក៏បានដើរទៅជួយគេដែរដោយសារថាមាន ថាមេថាគុណចៅស្លស្លន់ពេញហ្នឹង ទៅគឺយើងទៅទៅ មេឃភ្លៀងមកបាត់ហើយមានអីទៀតនេះ ហើយបន្តមកនេះគឺមេឃភ្លៀងបានភ្លៀង ហើយមេឃ មក ភ្លៀងតាតាពងលេងបាល់ ហើយទៅគឺភ្លៀងអត់សំខាន់ គាត់ សំខាន់ គិតថា គឺតា ភ្លៀង គាត់កំពុងតែ អត់ភ្លៀង ហាត់ប្រាណ ភ្លៀង ហើយវីដេអូយើងគឺមានតែប៉ុណ្្នឹងឯងអរគុណបាយបាយនិងជម្រាបលា។